ว่าจุดเรียบสู้ลงเนี่ยบางคนน้องเนี่ยได้จะเนี่ยสลายมีใส่จิ้งจำสัตว์ตะเกียกมาอย่างนี้ยังมันชุดบางเตะจัดเตะเด็กคางบงบงบางตีบางเตะกวาดลงอ่ะพอต่อไปยังเรียบจำกายสังรวลหายคางตะเกียกจันนาเรียบจำหายคุณชายกับน้องซับโฉนเหมือนเต้นจึงสำหรับจัดเตะเป็นจ่าบอลเนี่ยจุดน่าร้องจันนาสำหรับหัวใจกับเตะกรมตะเกียกจันนาเรียบจำชุดบอลเมื่อไอ้สบายชัดปวดเมาเคยเมื่อสบกเมื่อไอ้เชิญเจ้าใส่มองเหมือนเธอตามได้គេឃើញគេថាអីផងធូបអីកាត់តយខ្លួនឯងមកជួបផ្ទាល់ម្ចាស់ដែរនិយាយផ្ទាល់ថាឃើញប៉ុណ្ណាថាប៉ុណ្ណឹងហើយនិយាយថាផ្ទះខ្ញុំគឺមានសត្វមែនមើលមិញចាំមើលថតមើលសមុខមើលអីទៅតែពីមុនមកបងមុននឹងពេលដែលបងថាមុននឹងកុំការងារសិលចំណារៀបចំតែជាកម្មបានជួយបងហ្នឹងថាអារម្មណ៍បងពេលដែលបើអត់សត្វប្រពន្ធបងវាអារម្មណ៍មិនដែរពេលដែរប្រពន្ធឡើងប្រពន្ធឡើងទៅនិយាយជាមួយបងគេថាធ្វើនិយាយទៅធ្វើគេអត់ទុកចិត្តហ្មងដល់ពេលខ្ញុំជាសាយជ្រាវទៅទៅមើលឃើញពេកបងគាត់មើលទៅគាត់មានផ្ទះខ្លួនឯងមានអីចឹងគាត់ដើរទៅមុនចឹងនិយាយទៅគឺគាត់ល្អហ្មងតែគេថាធ្វើផ្ទះគាត់មានសត្វមានអីប៉ុន្តែខ្ញុំមិនបានទៅផ្ទាល់ទេប៉ុន្តែមើលតែតាមក្នុង YouTube គឺផ្ទះគាត់ពិតហើយព្រោះខ្ញុំមើលតាមតាមសិនរងថ្ងៃដែរបងនឹងប្រាប់ខ្ញុំមិនថាប្រពន្ធរត់ឡើងនិយាយរងបាយក៏ឡើងចង់បាយជាមួយដល់ឡើងធ្វើអីដល់ប្រពន្ធឡើងនិយាយរងបងដល់ដល់ពេលឥឡូវបានសាច់ចឹងអីអរសុខាយជួយអីអីសុខាយអីអបរំអូខេចឹងបងប្អូនទាំងអស់គ្នាតែឡើងទៅមើលសំបុកទាំងអស់គ្នាជាមួយខ្ញុំណាឥឡូវជូនបងប្អូនទៅមើលសំបុកទាំងអស់គ្នាតាហើយចង់ណែនាំបងប្អូនទៅមើលសំបុកទាំងអស់គ្នាជាមួយខ្ញុំណាអូខេតោះបងប្អូនអរគុណអូនេះអូយមើលសំបុកបងប្អូនណែចាប់ដើមមានកំណើតអូនណានេះអូតោះតោះអើយបងប្អូនតោះណែពីបីរហូតកូនទៀតអូនលេរអរឿនត្រីនេះអូនតើអើយតើតើនេះតើបាទទៅច្រើនណាបងទៅហើយណាមកវាអស់ហើយអូនទៅអស់ហើយនេះខាងនេះវិញនឹងមកនេះបាទទៅអស់ហើយនេះលើនេះបងប្អូនណាអូយបងចាំមើលរកផងប្រហែលប្រហែលរយសំបុកបងច្រើនណាស់នេះនេះលើស្នោនេះខាងជាន់ខាងក្រោមតដីហ្នឹងបងណាបាទជាន់ខាងក្រោមតដីទេអូយបងប្អូនបៀកគ្រប់កន្លែងមកមើលខាងក្រោយទៀតណាអូយបងប្អូនជាប់នេះលើធ្នឹមបងប្អូនលើធ្នឹមណាគៀននេះក៏មានឯគៀនអូនេះអស់តោះបងប្អូនអស់តោះអេមនេះអេមណាបងប្អូនអើយអេមគ្រប់កន្លែងបងប្អូននេះវ៉ាវណាស់នេះបងប្អូនអើយមកហើយមកហើយឈុតធំហ្មងបងប្អូនណាឈុតធំហ្មងនេះណែអត់តោះបងប្អូនអត់តោះណែអូយលើស្នោលអីមានអស់បងប្អូនណាអេមណែថ្មីចាយមកអស់ហើយបងប្អូនច្រើនណាអូយអេមណែណែបងប្អូនណែនេះហើយក្រុមការងារសុភាចន្ទារៀបចំទេសកម្មបងប្អូនណាហើយយើងមានការទទួលខុសត្រូវមានថាយើងរំខានមានជំនាញច្បាស់លាស់ក្នុងការរៀបចំផ្ទះជីកម្មដាក់ទៅដឹងតែមានបងប្អូនណាដាក់ទៅដឹងតែមានសម្រាប់បងប្អូនណាណាអូខេច្រើនណាស់បងប្អូនច្រើនតែឥឡូវយើងទៅមើលជាន់លើទៀតបងប្អូនណាបងប្អូនវ៉ាវអូយនេះវ៉ាវអូយបងប្អូនអើយណាច្រើនមែនតើជាន់ក្រោមប៉ុណ្ណឹងហើយទៅមើលជាន់លើប៉ុណ្ណាបងប្អូនណាតោះយើងទៅមើលជាន់លើអស់នេះឥឡូវយើងទៅមើលជាន់ខាងលើទាំងអស់គ្នាបងណាបងចាប់ផ្ទះគាត់អើយវាយចិត្តគាត់ហើយ